នីភ្នំពេញគណៈប្រតិភូភ្នំពេញរបស់ដោយអាដាមអតរិទ្ធជាប្រធានក្រុមការរាជធានីភ្នំពេញរួមជាមួយនឹងអាដាមបានអញ្ជើញនាំយកកម្រងការត្រួតពិនិត្យ